បាទសួស្តីគ្នាយើងបាទស្វាគមន៍មកកាន់វីដេអូថ្មីទៀតហើយបាទថ្ងៃនេះគឺថាអត់បានជីសេះទេដោយសារតែសេះពិបាករកខ្លាំងមែនតើឥឡូវដោយសារគេដឹងថាជីសេះទៅវាពិបាកបាញ់អញ្ចឹងទៅវាគេបាញ់សេះចោលអស់ហើយឥឡូវនេះបែបនេះវាជួយគ្នាអញ្ចឹងណាដល់ពេលខ្ញុំគិតថាចង់ជួយបេះដូងដែរដើម្បីឲ្យខ្លួនឯងហ្នឹងឡើងបេះដូងពីរវាស្រួលក្នុងការបាញ់គេដល់ពេលយើងងាប់ម្ដងនេះដូចកន្លែងនេះអញ្ចឹងយើងងាប់ម្ដងអញ្ចឹងទៅយើងអាចមានជីវិតពីររស់ឡើងវិញអញ្ចឹងណា ហើយកន្លែងនេះខ្ញុំកំពុងពិចារណាក៏ប៉ុន្តែស្រេចចិត្តទៅចោះឃើញឯប៉ែនេះដោយសារកន្លែងហ្នឹងនេះយើងហើយវាបាញ់គ្នាឡើងលោខ្ញុំបាញ់តែពីរបីគ្រាប់ក៏ងាប់ទៅហើយកន្លែងនេះឯប៉ែនេះរត់អត់មើលខ្ញុំគ្នាយើងខ្ញុំចេញមកពីផ្ទះមកយកសើបាញ់ខុសអូអត់យល់ខ្លួនឯងដែរកន្លែងហ្នឹងហើយកន្លែងនេះបាញ់ចោះបាញ់ឡើងក៏បាំងតកកមួយរួចឃើញឯប៉ែហ្នឹងលោខ្ញុំក៏ចូលដាក់ម្ដងទៀតហើយឥឡូវនោះគ្នាយើងច្រឡំមនុស្សតាមពិតសាកសពវាស្រៀងមនុស្សដែរខ្ញុំបាញ់ចុះបាញ់ឡើងមិនត្រូវតាមពិតសាកសពសោះអូចាញ់បោកអូក៏ទៅជីវិតនេះជួបតែគេបោកបណ្ដោយហើយកន្លែងនេះមកទៀតហ៎ឥឡូវនេះតាមពិតខ្ញុំត្រូវចូលបាញ់ហើយក៏ប៉ុន្តែខ្ញុំគិតថាបើចូលបាញ់អាចនឹងឈ្នះវាដោយសារវាកំភ្លើង P40 អញ្ចឹងខ្ញុំចូលចិត្តគឺអាចបាញ់អត់ឈ្នះគេហើយបន្តទៀតបាទជីសេរ៉តម្ល៉េះហ្នឹងក៏ចិត្តសូនអាចថាចង់រកសេះដែរតែរកវាអត់បានអញ្ចឹងយើងហើយឥឡូវនេះខ្ញុំមកត្រប់ថារក CA នេះ SVD ទេគ្នាយើងដល់ពេលមានអីទៅបែបនេះគេរត់មករកដែរមានអីបានពីរគ្រាប់ដាច់យកដែរគ្នាយើង SBD ជាមួយនឹង AC8 នេះឈឺដូចគ្នាយើងតែ2 3គ្រាប់ហ្នឹងគឺចាប់ដើមធ្វើទុកឥឡូវនេះខ្ញុំរក SBD ដល់ពេលមករក2 3ទ្រាប់អត់មានឃើញ SBD សោះដោយសារ SBD វាឈឺមួយគ្រាប់ស៊ី100ណាមួយគ្រាប់ស៊ី100យើងបាញ់តែ2ទៅ3គ្រាប់ងាប់ឥឡូវនេះអាប៉ែនេះមករំឯណាអឺអត់យល់ដែរវាបោះកាក់អាកាក់ដែលថាយើងបោះកាក់ទៅរំមានអីឡៃតរំចេញមកខុសបច្ចេកទេសខ្ញុំដាក់ងាប់ឥឡូវហ្នឹងវាដាក់ខ្ញុំពីរគ្រាប់ដែរខ្ញុំរៀងលោឥឡូវនេះវាដាក់មីនខាងនោះគ្នាយើងខ្ញុំរត់ទៅអត់បានមើលមីនលេងជន់មីនវារយភឹងសណាងដាច់បដាច់ខ្ញុំចោលបាត់ហើយអត់បានជីជីទេឥឡូវសល់តែមួយស្មើទេយើងរុំឈាមឲ្យពេញមកហើយស៊ូនក៏កាន់តែគៀកដែរយើងបាំងតកកចូលមួយដើម្បីការពារខ្លួនពេលការពារខ្លួនហើយចាំវាមកនេះឥឡូវយើងដាក់ silent មួយមកសម្រាប់កុំឲ្យវាដឹងសលេងថាយើងបាញ់មកពីណាអញ្ចឹងណាតាមពិតទៅខ្ញុំគិតថាវាដឹងហើយតែពេលវារត់អត់មើលចូល4គ្រាប់អត់ងាប់ញរួមដឹងអញ្ចឹងខ្ញុំលេង AC8 វិញបានដោយសារតែ Smoker ហ្នឹងវាស៊ីតែ40 50 50ឬក៏60អីទេបើសិនជាអត់អាវក្រោះវាអាចនឹងស៊ី60អីដែរហើយវាមិនឈឺដូច AC8 និង SBD ទេគ្នាយើងឥឡូវនេះវាសរសៃតែវាកាន់ A 4គ្រាប់ដាច់ចប់កន្លែងហ្នឹងបានហើយ។